ឬក៏គាត់ចេញតាមទ្វារក្រោយហើយឆ្លងទៅផ្ទះធំរួចក៏កិច្ចខ្លួនបាត់ទៅព្រោះថាផ្ទះនេះខ្ញុំមិនមានដាក់កាមេរ៉ាទេតែបើសិនជាបរិវេណផ្ទះធំនោះគឺប្រកាសជាមានបងឈុននេះបានសេចក្តីថាអ៊ំស្រីម្នាក់នោះគឺជាចំណាប់ខ្មាំងរបស់បងឈុនមែនទេអ៊ំខ្ញុំសុំពេលទៅឆែកកាមេរ៉ានៅផ្ទះធំមើលសិនហើយក្មួយយីតានេះក្មួយប្រកាសជាអត់បានជួបជាមួយអ្នកប៉ែនមែនណាគឺខ្ញុំនិយាយមែនណាអ៊ំមកព្រឹកនេះខ្ញុំអត់មានបានជួបជាមួយនឹងអ៊ំស្រីម្នាក់នឹងទេហើយម្យ៉ាងវិញទៀតខ្ញុំក៏មិនដឹងថាអ៊ំម្នាក់នោះគឺជាចំណាប់ខ្មាំងស្អីនោះដែរនិយាយប្រាប់អ៊ំតាមត្រង់មកមើលរួចរឿងហេតុអីរហូតដល់ថ្នាក់ទៅគេងកៅលើធុងរបស់គេអញ្ចឹងនេះអ៊ំនេះខ្ញុំគេងកៅត្រង់ណាគេដែរទៅអ៊ំស្អីគេនេះឯងអត់ដឹងរហូតថាដល់ថ្នាក់ទៅគេងលើអ្នកណាហើយអញ្ចឹងអីអូនេះអ៊ំឃើញខ្ញុំគេងកៅត្រង់បងឈុនមែនទេគេឯងដឹងហើយតើអីថាក្មួយឈុននេះគេស្រឡាញ់ក្មួយភិមានហើយហេតុអីក៏បដោយខ្លួនឲ្យទៅដល់ឋានហ្នឹងគេចាត់ទុកគ្នាជាបងប្អូនហើយអ៊ំតែវាក៏មិនមែនជាបងប្អូនបកកើតណាអ៊ំក្រែងអ៊ំដឹងហើយតើថាវាមានរឿងស្អីខ្លាំងរវាងខ្ញុំហើយនឹងបងឈុនហើយក្មួយឈុនអើយក្មួយឈុននេះតិចនៅតែបកកើតរឿងអីថ្មីជាមួយក្មួយនីតាទៅហើយយ៉ាប់មែនអើយអើយអឺនេះខ្ញុំគិតទៅណាអញ្ចេះអើយបើសិនជាខ្ញុំត្រឡប់ទៅផ្ទះវិញក្មួយឈុនប្រកាសជាឲ្យមនុស្សតាមចាប់ខ្ញុំហើយអើយអូប៉ិនមែនហើយកូនស៊ីថាកូនស៊ីថាឲ្យពួកគេនឹងទៅដល់ណាអញ្ចេះនេះអាឡូជម្រាបសួរម៉ែអើអាឡូសិដ្ឋាកូនណែសិដ្ឋាឥឡូវនេះម៉ែបានកិច្ចខ្លួនចេញពីផ្ទះក្មួយឈុនរួចបានអស់ហើយណាកូនហើយឥឡូវនេះពួកកូននៅឯណាម៉ែចង់ទៅជួបកូនហ្នឹងអញ្ចឹងផងឯម៉ែតាំងក៏ប៉ាត់ទៅកន្លែងដែលកូននោះនៅមិនឆ្ងាយពីទីក្រុងប៉ុន្មានទេបើម៉ែចង់មកម៉ែជិះតាក់ស៊ីមកក៏បានដែរចាំឲ្យទូរស័ព្ទទៅអ្នកបើកតាក់ស៊ីទៅកូននឹងប្រាប់ទីតាំងដែលពួកកូននោះនៅអឺអញ្ចឹងបានហើយកូនមិនអីទេចាំមើលម៉ែរកជិះតាក់ស៊ីសិនណាប៉ុណ្ណឹងបានហើយកូនអេម៉ែលួចចេញពីផ្ទះបងឈុនបានហើយតាប៉ុណ្នេះខ្ញុំលែងបារម្ភទៀតហើយស៊ីថាកំពុងនិយាយទូរស័ព្ទជាមួយនឹងអ៊ំហ៎ប៉ុន្មានហើយបងម៉ែក៏រត់ចេញពីផ្ទះបងឈុនបានហើយថាម៉េចអ៊ំចេញពីផ្ទះលោកឈុនបានហើយចាពេលនេះម៉ែគាត់កំពុងតែជិះតាក់ស៊ីមករកពួកយើងហើយអញ្ចឹងផងហ៎បើអញ្ចឹងបងបានធូរចិត្តបន្តិចហើយរបងផ្ទះនេះគឺមានតែក្មេងដែលយាមផ្ទះនេះទេដែលមានហើយបងឈុនគាត់បានបកលសោនេះឲ្យយើងហើយនឹងនាងពេលនេះបងឈុនទៅឆែកកាមេរ៉ាសុវត្ថិភាពនៅផ្ទះខំហីអត់ខាច់អំប៉ែនដើរកាត់តាមផ្ទះខំទេនេះច្បាស់ណាស់ថាមានគេចាក់សោទ្វារក្រោយឲ្យអំប៉ែនចេញណែនាងនាងចង់ទម្លាក់កំហុសដាក់យើងមែនទេ
นี่จ้องจักรกอ้อยบ่งชนนี่ทั้งยิงโดยกาลมุ่นเตียนจังบ้านให้บ้านให้ชอบกับไก่ขึ้นเตยให้บ่ซั่นจะจ้องมาตัวไหนนะก็บ้านได้ខ្ញុំគ្រាន់តែចង់ឲ្យអំប៉ែនគាត់ត្រឡប់មកវិញដើម្បីធ្វើជានុយបញ្ឆោតឲ្យសិថាគេបង្ហាញខ្លួនតែប៉ុណ្ណោះតែបើសិនជាពេលនេះគាត់បាត់ខ្លួនបាត់ទៅហើយនោះខ្ញុំត្រូវតែរកវិធីផ្សេងដើម្បីរកពួកគេឃើញក៏ព្រោះតែគេគឺជាមនុស្សស្រីតែម្នាក់គាត់ដែលខ្ញុំស្រឡាញ់នាងខ្លាចហើយណានីនាងធ្វើឲ្យបងប្រុសរបស់យើងខឹងទៀតហើយណាគឺមកពីនាងណានាងគឺជាមនុស្សដែលមានល្បិចហើយនេះនាងត្រឡប់មកទីនេះមានល្បិចថ្មីស្អីទៀតហើយល្បិចស្អីក្រែងបងឈុនក៏ទទួលស្គាល់យើងធ្វើជាប្អូនស្រីហ៎មកអញ្ចឹងណាយើងគ្រាន់តែចង់បំពេញតួនាទីធ្វើជាប្អូនស្រីដ៏ល្អតែប៉ុណ្្នឹងឯងគិតថាយើងជឿនាងងាយងាយអញ្ចឹងអីបើសិនជាគ្មានអ្នកចាក់សោធ្វើអំបាញ់ចេញទេអំបាញ់ក៏មិនអាចចេញបានណាអឺបើនាងមិនជឿទេណាក៏តាមចិត្តតែសម្រាប់យើងវិញគឺយើងមិនបានធ្វើអេយើងគួរតែទៅរៀបចំអីវ៉ាន់មកនៅទីនេះដើម្បីមកមើលថែមងឈុនដែរទេណោះអ្នកបើកឡានតាក់ស៊ីនេះហ្នឹងដឹកម៉ែវិញវាន់ដល់ណាដល់ណីអូយអាឯងនេះពុំឡានសឹងតែស្លាប់អឺអងខ្ញុំជម្រាបសួរចាក្មួយលោកដៃថ្មីព្រះអូយបំផែនមកអញ្ជើញគ្រូសិនមកបងអរគុណរត់ចុះយ៉ាងម៉េចនេះបានជាបងរត់គេចចេញពីផ្ទះក្មួយឈុនបានអឺគឺដោយសារតែស្រីម្នាក់ដែលឈ្មោះនីតានោះអីគេបានសួរបងថាចង់រត់គេចពីផ្ទះក្មួយឈុនមែនទេព្រោះបងក៏ប្រាប់គេវិញទៅថាបងចង់ពិតមែនហ្នឹងណាហើយណែមកដឹងជាគិតធ្វើយ៉ាងម៉េចបើលបងនោះវាជាប់សាវហើយរួចទៅគេប្រាប់ឲ្យបងទៅរៀបចំឯវ៉ាន់ទៅរួចភ្លាមភ្លាមនោះគេក៏រត់ទៅយកសាវមកចាក់លបងឲ្យបងចេញមកអ៊ំអ៊ំនិយាយថាម៉េចហ្នឹងអ៊ំអ្នកនេះនីតានៅទៅវល់ត្រឡប់នៅផ្ទះរបស់រុឈុនវិញទៀតគឺមែននឹងហើយអ៊ំឃើញគេចុះឡើងចុះឡើងហើយមានយប់ខ្លះឃើញគេនៅក្នុងកន្ទប់ជាមួយក្មួយឈុនទៀតផងជាការប៉ុន្តែអ៊ំអឺឃើញគេពីរនាក់ជាសង្សារនឹងគ្នាហីក៏ប៉ុន្តែអ្នកនេះនីតាឈឺចាប់ជាមួយនឹងរុឈុនខ្លាំងណាស់ហេតុអីក៏គេត្រឡប់ទៅនៅផ្ទះរុឈុនវិញបានអើយរឿងនឹងវាញ៉េញ៉ៃខ្លាំងណាស់ឆាប់ប្រាប់ភាពមកថាឯងតាំងពីអ្នកម្ដាយនឹងកូននេះហេតុអីបានជានាំគ្នារត់គេចពីក្មួយឈុនហាណែបើតាមសម្ដីគេគេថាគេបានអាហោសកម្មឲ្យឯងពីអ្នកម្ដាយនឹងកូនរួចរាល់អស់ហើយតើចាអ៊ំអ៊ំប្រហែលជាមិនបានដឹងទេថាមានរឿងអីខ្លះកើតឡើងចំពោះខ្ញុំលោកឈុនគឺមានបំណងចង់សម្លាប់ខ្ញុំដោយវិធីជាអ៊ំទាំងណែអត់អេថាម៉េចនឹងហេតុប្រមាថដល់យុជីវិតក្មួយផងហ៎អូយចាអ៊ំលោកឈុនគេគឺជាមនុស្សប្រុសម្នាក់ដែលមានឈាមក្តៅគេចាប់ទុកខ្ញុំត្រឹមតែជាទាសិលរបស់គេហើយគេចង់បំផ្លាញជីវិតរបស់ខ្ញុំនៅពេលដែលខ្ញុំសម្រាប់កូនរួចណែអ៊ំបងម្លឹងផងអីអេហើយចោលក្មួយដឹងព័ត៌មាននេះពីណាមកអ៊ំខ្ញុំសុំមិនចាញ់ឈ្មោះទេចំពោះបញ្ហានេះខ្ញុំជឿគេ
ព្រោះទង្វើដែលគេធ្វើដាក់ខ្ញុំរាល់ថ្ងៃនេះបើសិនជាខ្ញុំមិនចេះទ្រាំទេគឺអាចស្លាប់នៅអង្គព្រោះតែបញ្ហានេះហើយបានជាខ្ញុំពីអ្នកម្ដាយនិងកូននេះរត់គេចចេញមកពីក្មួយឈុនដោយបិទទូរស័ព្ទមិនឲ្យអ្នកណាដឹងមិនឲ្យអ្នកណាតាក់ទងបានមកលាក់ខ្លួននៅទីនេះដើម្បីឲ្យកូនស្រីរបស់ខ្ញុំនោះសម្រាប់កូនរួចអឺបានចឹងល្អហើយឯងពីអ្នកម៉ែនិងកូនធ្វើខ្លួនហើយចំណាយបងវិញបងត្រូវទៅបង្រៀនសិស្សតែបើសិនជាបងឆាប់បង្ហាញខ្លួនពេកក្មួយឈុនអាចនឹងចាត់ឲ្យមនុស្សតាមមករកបងទៀតហើយជួការងារសិនទៅណាបងចំណែកឯប្រាក់ខែបងខ្ញុំពីអ្នកម្ដាយនិងកូនចេញចំនួនក៏បាននេះអរគុណអាចារ្យណាស់ដែល4ខែកន្លងទៅនេះឯងជួយធ្វើការងារគ្នានៅទីនោះគ្នាចង់ថាមកទីនេះដើម្បីបញ្ចប់រឿងរ៉ាវទាំងអស់ហើយក៏ត្រឡប់ទៅធ្វើការវិញក៏ប៉ុន្តែពេលនេះរឿងគឺវាកាន់តែធំជាងមុនរឿងនេះគ្នាគិតថាមនុស្សដែលស្គាល់ពីមានច្បាស់ជាងគេគឺមានតែលេខាពីនអញ្ចឹងឯងគួរតែតាក់ទងលេខាពីនដើម្បីឲ្យជួយស៊ើបសួររកតែម្ដងទៅពីមានគេមានបំណងគេចពីខ្ញុំទោះបីជាអ្នកណាស្និទ្ធស្នាលជាមួយនឹងគេក៏គេមិនជួបដែរនេះស្ដាយណាស់ដែលខ្ញុំមិនបានស្គាល់ពីអាស័យដ្ឋានរបស់លោកផាន់ក៏ប៉ុន្តែនីតាធ្លាប់បាននិយាយប្រាប់ថាគេស្គាល់ពីអាស័យដ្ឋានប្រុសម្នាក់នោះអូអញ្ចឹងល្អតាអញឲ្យនីតាជូនទៅតែម្ដងទៅគ្នាក៏មិនយល់ដែរតើហេតុអីបានជានីតាគេមិនប្រាប់គ្នាបាទទោះបីជាពេលនេះនេតាក៏ព្រមទទួលធ្វើជាប្អូនស្រីរបស់គ្នាទៅហើយក្រែងលោកនេតាគេមិនចង់ឲ្យឯងជួបជាមួយនឹងភីមានទេដឹងហើយបើសិនជាគេនៅតែមានកំណត់បែបនេះប្រកាសជាគេមិនព្រមទទួលឲ្យធ្វើជាបងប្រុសពិតប្រាកដនោះទេណាជន់ណាហើយឯងគួរតែប្រយ័ត្នជាមួយនឹងនេតាខ្លះទៅព្រោះបើតាមគ្នាដឹងនេតានេះគេមិនងាយនឹងដោះលែងឯងតែងាយងាយនោះទេឡើងលោកទេតើបានជាខ្ញុំធ្វើបែបនេះប៉ុណ្ណឹងបានណាលោកឈុនយើងជួបគ្នាតាមប៉ុណ្ណឹងចុះគ្មានអ្នក
nạc đơn tí. Tha khá nhóm xe lại lộ, cài ta bị khốn khá nhóm. Lúc cần thì thua ở khá nhóm chưa chăm. Xích cái đây xe lãnh, cứ bị cần thì cạn miền. Ta hẹn ai nói tay. Con ổn.
បរជូនមីងហើយនឹងម៉ែចំណែកបងខ្ញុំឆាបាយទុកឲ្យរួចហើយនេះបងចាអរគុណហើយចូលឯងញ៉ាំអីហើយនៅខ្ញុំញ៉ាំបាយឆារួចហើយបងបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាថ្នាក់ថ្នូនក្តីស្នេហានេះយ៉ាងម៉េចដែរអ៊ំការប្រយុទ្ធមិញគេងលក់ស្រួលដែរទេអូអ៊ំគេងលក់ស្រួលខ្លួនខ្លាំងណាស់ហើយមករយៈពេលដែលអ៊ំទៅរស់នៅផ្ទះក្មួយឈុនគូជួបតែរឿងភ័យផាត់ហើយម្យ៉ាងទៀតណែអ្នកសាយម្នាក់ហ្នឹងដូចជាមិនស្លូតបូតទេអ៊ំសាយក៏គឺជាមនុស្សល្អទេណាអ៊ំក៏ព្រោះតែគាត់ស្រឡាញ់ម្ដាយរបស់លោកឈុនខ្លាំងពេកទើបបានជាគាត់ស្អប់ខ្ញុំក៏ប៉ុន្តែអ៊ំសាយក៏គឺជាមនុស្សដែលមានភក្តីភាពចំពោះចង្វាយរបស់គាត់ម៉ាក់អ៊ំជាផ្សេងអ៊ំមានរឿងខ្លះចង់និយាយជាមួយក្មួយអង្គុយតាអង្គុយខាងនោះតើអ៊ំចង់ដឹងថាតើពេលនេះឯងមានចិត្តលួចស្រឡាញ់ក្មួយឈុនដែរឬក៏អត់ស្ងៀមស្ងៀមមិនឆ្លើយតបបានន័យថាឯងស្រឡាញ់គេដែរហើយមែនទេខ្ញុំជ្រួលជាមានកូនជាមួយនឹងគេទៅហើយណាអ៊ំបើសិនជាលោកឈុនមិនមែនជាមនុស្សបែបនេះទេខ្ញុំប្រហែលជាប្រាប់គេថាខ្ញុំស្រឡាញ់គេអូបើអញ្ចឹងបើសក្តីថាក្មួយក៏ស្រឡាញ់គេដែរហើយមែនទេស្លាញ់តាអ៊ំព្រោះតែស្លាញ់ហ្នឹងហើយទើបបានជាខ្ញុំកិច្ចមុខចេញពីគេហើយបើសិនជាអាចខ្ញុំក៏មិនអោយកូនរបស់ខ្ញុំបានស្គាល់មុខរបស់គេដែរលឺស៊ីថាគេនិយាយថាក្មួយឈុនកាចសាហាវមិនដឹងក្បាលដឹងកតុយស្អីទេប៉ុន្តែនៅចំពោះមុខអ៊ំគេជាមនុស្សសុភាពរៀបសារល្អណាស់ហើយពេលដែលគេនិយាយជាមួយអ៊ំម្ដងអ៊ំគិតឃើញថាគេជាមនុស្សមានចំណេះចេះដឹងខ្ពស់អ៊ំមិនក៏អ៊ំគិតបែបនេះក្មួយឈុនប្រហែលជាគេមិនចូលចិត្តក្មេងស្រីពីរនាក់នោះទេទី1លីសាទី2នីតាហើយអ៊ំនេះក៏ដូចជាឆ្ងល់ណាស់ដែរថាហេតុអីបានជាក្មួយនីតានេះគេលួចយកសោមកចាក់ទ្វាររបងឲ្យអ៊ំចាញ់មកអ្នកនីតាប្រហែលជាគាត់ចង់ជួយខ្ញុំនឹងឯងព្រោះអ្នកនីតាគឺជាមនុស្សដែលសិទ្ធស្នាជាមួយនឹងលោកឈុនជាងគេអឺហើយចុះនាងនីតាម្នាក់នោះនាំរឿងស្អីខ្លះមកនិយាយប្រាប់ក្មួយខ្លះទៅគឺអ្នកនីតាម្នាក់នឹងឯងដែលយករឿងយកមកប្រាប់ខ្ញុំព្រោះលោកឈុនគឺគេមានអំណងចង់សម្លាប់ខ្ញុំនៅពេលដែលខ្ញុំសម្រាលកូនយ៉ាងដូច្នេះហើយទើបបានជាខ្ញុំសម្រេចចិត្តនាំម៉ាក់រត់ចេញឲ្យឆ្ងាយពីគេហើយនេះក្មួយជឿសម្ដីគេដែរគឺខ្ញុំជឿណាអ៊ំព្រោះអ្នកនីតាគឺជាមនុស្សដែលស្និទ្ធស្នាលជាមួយនឹងលោកឈុនជាងគេ
hai lục chốn tai anh ta đồng lực tập nhung the ca sập được bom đại kế cứ đợt xa tại cứu xa là bọc nhung được chứ nè kê đừng tan son sắc nhung tan đào vậy đã kê ai thưa tự bèn ông bê kha cứ khi ông mẹ rom bê chan đang lục chốn khăng nè ông đang đại ót lục chốn hai mình được xây cho tới không có tục hai khi ông ao tự mầm rá có tiền bà sân chỉ khi ông chia bọc buôn cô ta rương được ót đi khi ông mãi trong ban đại được ót mùi là thân nặng đi phong này ông khi ông khai nè ông khi ông khai nè về để khi ông ta sai cái chơi lục chôn có sát tay yếm lục sai từ kênh để không bắt tôi vào bọc khi ông trăng chấm lợn đi hai đại kê ai xem lại khi ông đòi phiền từ chuyện nè ông ba anh chẳng ông mà đang cất thắt với giả mạch tê tai bà sần chưa mới tới chưa không muốn chốn ông gật thà kế sẽ lành khmui chư ông tư nè hỏi khmui nè cô ta phải giáp bị giáp chỉ môi mà lục sợi để cho môi người ta kế bà hai chi miết bóng non mình là o mình chẳng hỏi khmui chụp khuya đang chỉ môi khmui chôn nô tê bình đăng cho nè ông khi nhung sau mà hào sẽ cam ở kế trong ta bình đăng khi nhung sốc chất bay bị lộ chôn càng chất rồi bọc khi nhung cầu bông tay sở lạnh viếp rồi xa chiên ao kê xâm lạc khi nhung người phê cao ấy. Nhi lục phụ bạc này thang có trong một khóm anh ai được phương cao bên này có phần tay bên này ai cũng phụng ta bị bạc chất cho mỗi người phim miến có lấy một khóm anh thơ nếu tình huống miến anh thì mình cứ cực còn thay hai bởi sân chế trơ ca hát tờ lấy khai bị chống nụ anh mau tình huống miến vì chỉ ca sạch bởi thay anh mình toàn miến bọc bôn ai mình vô tha, ai làm bậy bạ kia về chẳng mệt thế. Sao kế? Nị ai miền bắc buôn tăng bị bên nam à? Cứ tăng bị ngay để chống ban chặt đồng lộc kia nổi. Nị từ tôi score thao bị miền chưa bắc buôn bên mọt chẳng nị. Hỏi nị ai ban điệp ca chẳng mua kia tăng bị bên nã? Nơi mình toàn ma điệp ca thế. Có bọn tái bộ dương ban miền côn chẳng mua được kia. Chóp bê đai phim miên là các bài anh hát ấy có ai mà dây biện đi nơi chụp buông một kê ta mà đong tới ta ai mà thua với khá chụp buông phim miên cho hát ấy có ai mình prom này dây chụp buông ca sẵn lãnh mùi đi chấm khăn nè kê mình đã nè bất chi mà nó sai chấm lại nè kê mình côn chấm mình được chấm hai cho hồi nãy kia có mình sẽ lại chấm hết ấy cả kê mình phải chăn chấm đôi chữ sai đặt tay nên mà sân chỉ kê phải chăn chấm tận tay nhau chấm sao được hiệp thạc chấm sẽ lại kê bắt đấy mình đây đây chạm bê khi nhớ từ lo tới cái lại thưa ca với จำคืนนี้ในใจปราบในคาปินจำนายไอออมไปประหารจิกก้อนมันตลอดจบแก้มเองเลยหากบัตรสันจะไอจังจับพลุงก้อนก็มึงเงยสรูดโดยมนแบบที่ผมพอนไอ้กบราเจฮานาชุนช่วยจับรัวทั้งไงขมิ้นเจตนาเธอไอโอนชื่อซาลาวปรุงแต่เรื่องร้ายกลัวซาเธอไอปุยเยื่อ Tí xây b
បងចេញឆ្ងាយយ៉ាងណាក៏បងនៅតែឆ្លៀតមើលខ្ញុំមិនអីទេពេលដំណេបងត្រូវតែឆ្លៀតមើលបែបនេះហើយនិយាយអញ្ចឹងមួយរយៈនេះមាននីតាមានតាក់ទងមកពីមានហើយអត់ចាស់គឺអត់ទេអ្នកនេះនីតាគឺគេអត់ស្គាល់លេខទូរស័ព្ទថ្មីរបស់ខ្ញុំទេហើយនេះបងផាន់សួរធ្វើអីដែរតើបងឆ្ងល់ណាស់អ្នកនេះនីតាត្រូវលុបឈុនធ្វើបាបប៉ុណ្ណឹងហើយហេតុអីក៏គេនៅត្រឡប់ទៅរកលោកឈុនទៀតក្រែងគេបានដឹងហើយថាលោកឈុនចិត្តរៀបការជាមួយនឹងនាងលីសាហើយឬមួយក៏នាងនីតាគេក៏ហោះបាទបងផាន់ចង់ដឹងហេតុអីក៏បងផាន់មិនទូរស័ព្ទទៅសួរនាងនីតាតែម្ដងទៅបងមិនហ៊ានទូរស័ព្ទទៅសួរគេទៅបើបងបានទូរស័ព្ទទៅប្រាប់គេថាពីមានបានរត់ចេញពីផ្ទះបងបាត់ទៅហើយនឹងបងផាន់មួយរយៈនេះមើលទៅបងផាន់ដូចជាចាប់អារម្មណ៍ជាមួយនឹងនាងតាខ្លាំងណាស់ហេតុអីទៅអត់មានអីទេក៏ប៉ុន្តែប្រហែលថ្ងៃមុនដូចជាអាណិតនាងតាដល់ហើយស្រឡាញ់គេម្នាក់ឯងគឺពិតជាពិបាកណាស់អត់មានអីទេតោះបងជួយនាំត្រឡប់ទៅផ្ទះវិញចង់ឲ្យអូនក្បែរអរាថ្នាំងធ្នូនក្តីស្នេហានេះបងឈុនខ្ញុំថាគួរតែនៅឲ្យឆ្ងាយពីអ្នកនាងនីតាបន្តិចទៅម្យ៉ាងវិញទៀតបើសិនជាបងចង់មានក្តីសុខជាមួយនឹងភិមានបងត្រូវតែប្រយ័ត្នជាមួយនឹងអ្នកនាងនីតាម្នាក់នេះណាអ្នកណាគេបើសិនជាលោកឈុនខ្ញុំរត់ទៅតាមទ្វារក្រោយចាមិនមែនទេចូលមកលេខាពីនភិមាន